សួស្តីអ្នកថ្ងៃនេះមានទូរស័ព្ទមកទឹកមកទឹកតម្លៃសមរម្យសមរម្យចូលច្រើនមែនតើណានេះអឺសម្រាប់នេះគឺ P60 Pro 512G អ្នកនេះ429ទាំងអស់នេះសុទ្ធសឹងតែជាប្រភេទម៉ាស៊ីនមកទឹកដែលមានគុណភាពស្អាតស្អាតទាំងអស់ណានេះតម្លៃសមរម្យមែនតើបាទម្ដងនេះគឺជាប្រភេទ S23 FE ម៉ាស៊ីនរបស់ក្រុមហ៊ុនស្អាតដូចថ្មីអ្នកនេះស្អាតខ្ចីហ្មង 256G តម្លៃល្អមែនតើអ្នកនេះអឺម្ដងនេះគឺយើងលក់ជូនតែ325 251G S23 FE ខ្ចីមក99.99មកណាសម្រាប់ P30 Pro មាន3ដើមដែរ P30 Pro អឺ4ដើមណា P30 Pro នេះគឺតម្លៃ169ស្អាតស្អាត169ដុល្លារអ្នកនេះហើយនេះគឺ Mi 14អឺសម្រាប់ Mi 14ក៏ដូចគ្នាដែរមកសុទ្ធតែម៉ាស៊ីនខ្ចីខ្ចីទាំងអស់ហើយសម្រាប់តម្លៃក៏ធូរដែរសម្រាប់ Mi 14 515ដុល្លារម៉ាស៊ីន 512G អ្នកនេះមានពីរពណ៌មានពណ៌សហើយនិងពណ៌ខ្មៅនេះអ្នកនេះពណ៌សពណ៌ខ្មៅគឺស្អាតខ្លាំងណាសម្រាប់អ្នកដែលចង់បានអាចមកមើលបានណាហាក់លីបាទអឺសម្រាប់នេះគឺ Realme 12 Pro Plus ម៉ាស៊ីននេះសាក់ lens កន្លែងនេះបន្តិចកន្លែងនេះបន្តិចបាទតែល្អអានតិចតែក្រៅខ្ចីមកតួអីខ្ចីទាំងអស់ហ្នឹងតម្លៃល្អមែនទែនសម្រាប់ Realme 12 Pro Plus នេះគឺ 512G តម្លៃយើងលក់ជូនតែ255ដុល្លារទេអ្នកសម្រាប់ Realme 12 Pro Plus នេះ255ដុល្លារទេហើយសម្រាប់នេះគឺ Red អឺ Xiaomi 14T Pro 14T Pro 512G 489ដុល្លារបាទហើយ S21 Ultra នេះរបស់ក្រុមហ៊ុនអ្នកគ្នា S21 Ultra របស់ក្រុមហ៊ុន325ស្អាតនេះស្អាតណាភ្លឹង325ដុល្លារទេ12256របស់ក្រុមហ៊ុនទៀតបាទរបស់ក្រុមហ៊ុនបាទអែមែនតើហើយសម្រាប់ Find X3 Pro Find X5 Pro sorry ខ្ចីខ្ចីមកណា Find X5 Pro 12256 319 319ដុល្លារនេះក៏អែមដែរអ្នកគ្នាណា 512G សម្រាប់ Oppo Reno 12 Oppo Reno 12 512G អ្នកគ្នាតែ285ទេ285ដុល្លារទេអ្នកគ្នា Oppo Reno 11 Reno 11នេះគឺតម្លៃល្អ Reno 11 215ដុល្លារទេ Reno 11ហើយនេះគឺ Find X5 Pro មានមួយដើមអ្នកគ្នា419 415ហើយនេះគឺ Nova 10 Nova 10 256អ្នកគ្នា199នេះ Huawei Nova 10 199តម្លៃល្អល្អមែនតើហ្នឹងថានេះសម្រាប់អីវ៉ាន់ចូលជាងនេះហើយនេះគឺ Mi 12 Pro នេះ Mi 12 Pro តម្លៃតែ255ឯស្អាតខ្ចីស្អាតខ្ចីណាហើយសម្រាប់ Mi 12T 256ដូចគ្នា Mi 12T SIM 2 Global ដូចគ្នា219ទេនេះគឺរបស់កម្រនេះ1.20 135ខ្ចី1.20 135ខ្ចីហើយនេះគឺអឺ Reno 8T 5G 8T 5G កោងស្អាតណាស់នេះណាកោងស្អាតមែនតើ 8T 5G បាទ165ដុល្លារទេនេះ165 Honor 9 Honor 9 512G នេះ 512G 225ឯង 512G ខ្ចីមិនសិននេះ99ចុចហ្មងបាទតានីជូនអញ្ចឹងសម្រាប់អ្នកដែលចង់បាន model ទាំងអស់នេះអ្នកគ្នាអាចមកមើលបាននៅហាក់លីហ្នឹងតម្លៃល្អល្អណាតម្លៃខ្ញុំដាក់លើនឹងទាំងអស់ហ្នឹងខ្ញុំវីដេអូរបស់ខ្ញុំគឺមានតម្លៃទាំងអស់អញ្ចឹងអ្នកដែលចង់បានអាចមកមើលបានហើយទាំងអស់នេះសិតតែមានឆ្នាំងសាកទាំងអស់តែម្ដងបាទអរគុណច្រើន។